ក៏បាត់មួយរយៈមុនផ្អើរឿងមួយនេះអែលលថូមីនឹងសួរវីសាបណ្ដាកូនទៅសាលាយ៉ាងមានក្តីសោកហើយប្រាប់ដូចនេះថាបងប្អូនជួយទីគ្រប់រອບអានមួយរយៈមុនគឺលបិថាសួរវីសានឹងស្វាមីគឺបានបែកបាក់គ្នានឹងមិនអាចរួមរស់ជាមួយនឹងគ្នាបានជាដើមប៉ុន្តែនៅក្នុងពេលនេះ បីជីមីរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយស្រាប់តែឃើញសូវីសានិងថូមីបੰដាគ្នាធ្វើមិនងជីវិតប្ដីប្រពន្ធគឺអញ្ចឹងមានសាបមានប្រៃមានលវឹងជួចចោតមានផ្អែមត្រជាក់និងមានទាំង ការឆ្លੂកប្រកែកគ្នានឹងរហូតដល់មានទាំងនៅទស្សនវិជ្ជាផ្សេងផ្សេងដោយសារតែករណីនេះផងដែរបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈពេលមុនសូហ្វីសានាងតែងតែបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមដោយបានបញ្ជាក់ថាជីវិតហាក់បីដូចជាมันអាច នៅជាមួយគ្នាបានរហូតដល់នាងបានប្រកាសថានាងចង់ខ្លាយទៅជាស្រ្តីថ្មីថ្មៃក៏ដោយពពាន់ជាមួយនឹងបញ្ហានេះឥឡូវនេះធ្វើឲ្យแฟนแฟนជាច្រើនផ្ទុះនឹងការចាប់អារម្មណ៍ជាថ្មីក្រោយពេលដែលអ្នកទាំងពីរបានខកខានម ንዳ លគ្នាឥឡូវនេះស្រាប់តែឃើញម ንዳ លគ្នានាំកូនទៅសាលាពពាន់ជាមួយនឹងបញ្ហានេះធ្វើឲ្យแฟนแฟนជាច្រើនឃើញហើយផ្ទុះនឹងការចាប់អារម្មណ៍ប្រងព្រឹត្តហើយក៏មានការភញាក់ផ្អើលនិងកោតសរសើរផងដែរថា ពួកគេពិតជាពូកែធ្វើពុតមែនតែនជាពិសេសមួយរយៈពេលមុននោះផ្អល់អស់មួយនគរដោយចំណ ocom ឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពីច िने កចាំបានពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនាយកអំពីជីវិតគូជោគជ័យគឺជីវិតរបស់ស៊ូវីសានិងថូមីនីហើយដែលជាគូជីវិតដែលជោគជ័យ ជាពិសេសមួយរយៈចុងក្រោយនេះបងប្អូនប្រកាសជាបានជៀបការពិពេថ្មីថ្មីកន្លងតនេះ តារាចម្រៀងសូវីសាបានបង្ហោះសារផ្ល្លាយផ្លែហាក់បីដូចជារੂគនាងកំពុងតែប្រឆាស្នេហាជាមួយនឹងស្วามៃអញ្ចឹងជាពិសេសក៏បានបញ្ជាក់អំពីការចង់នៅជាមេម៉ាយដែលមើលទៅដូចមែនតែនតែម្ដងនៅពេលមុនទោះបីជាយ៉ាងណាស្រាប់តែនៅក្នុងថ្ងៃទី15ខែមីនាឆ្នាំ2023នេះលោកថូមីបានបង្ហោះវីដេអូផ្ទាល់ខ្លួននឹងសូវីសាជាភរិយាបណ្ដាលកូនស្រីចូលរៀន នៅក្នុងថ្ងៃដំបូងដែលមើលទៅបច្ចុមានសុភមង្គលខ្លាំងណាស់នៅមហាសាភ្ជាប់មកជាមួយនឹងរូបថតបែបនេះហើយ Thommy នឹងក៏ប្រាប់ថាថ្ងៃដំបូងគឺកូនស្រីសំណាញ់ថងសាមូលីណាគឺចូលសាលារៀននៅអូនស្ដាប់បន្ទាប់មកអ្នកគ្រូនឹងលោកគ្រូគឺល្អណាស់ហើយតាមរយៈសារនេះឃើញថា រូកេគឺមិនមែនមានការបែកបាក់ឬប្រេតឆាស្នេហាអ្វីនឹងគ្នានោះទេគ្រាន់តែជាការបង្ខោះជាលក្ខណៈចំណងជើងបត់ចម្រៀងដែលធ្វើឲ្យแฟนៗជាច្រើនគ្រាន់តែស្ដាប់ហើយឥឡូវនេះមានការលើកឡើងថាពិតជាហួសចិត្តមែនទែនម្នាក់ៗនឹងខំតាមដានឡើងចោងបាក់ចង្កេះតែចង់ក្រោយបាយជាជួបត្រឹមតែរឿងរ៉ាវដ៏គួរឲ្យអស្ចារ្យទៅវិញដូចក្នុងកម្មវិធីនេះមានប៉ុណ្ណឹង បានបាយទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា